ខ្ញុំជ្រាបពីព្រះនាមព្រះយេស៊ូចិត្តខ្ញុំបានធូរក្នុងអោរាបាត់កង្វល់ខ្វល់ខ្វាយក្នុងចិន្តាអារម្មណ៍ឈឺផ្សាដែលមានពីមុនមកត្រូវរលាយស្ងប់ស្ងាត់ក្នុងអោរាប្រែជាសោះថ្លាជីវិតមានន័យដែលសង្ឃឹមលើត្រង់តែមួយព្រះអង្គជួយខ្ញុំដោយបងណកូនសុំជំនួយទូក្នុងពេលនេះខ្ញុំជាសរសើរព្រះនាមព្រះយេស៊ូខ្ញុំបានធូរស្បើយទុំថាព្រះទ្រង់ជួយគ្រប់ពេលមានអាសន្នជាជំនួយដល់ខ្ញុំរាល់ថ្ងៃខ្ញុំជាសរសើរព្រះនាមគ្រប់ពេលមានអាសន្នជាជំនួយដល់ខ្ញុំរាល់ថ្ងៃកាលណាខ្ញុំជ្រាបពីព្រះនាមព្រះយេស៊ូជីវិតបានធូរស្បើយទុំថាមិនភ័យខ្លាចមិនព្រួយក្នុងកាយាព្រោះទ្រង់រក្សាដល់រូបខ្ញុំរាល់ថ្ងៃត្រង់ឲ្យតម្លៃលើសួយខ្ញុំជីវិតត្រង់រឿងថ្លៃថ្លាអូដំតែរំពឹងលើត្រង់តែមួយព្រះអង្គជួយកំសាន្តចិត្តខ្ញុំឲ្យរួចផុតពីបាត់នៅក្នុងពេលនេះខ្ញុំជាសរសើរព្រះនាមព្រះយេស៊ូខ្ញុំបានធូរស្បើយទុំត្រង់ជួយគ្រប់ពេលមានអាសន្នជាជំនួយដល់ខ្ញុំរាល់ថ្ងៃខ្ញុំច្រៀងសរសើរព្រះនាមព្រះយេស៊ូជួយខ្ញុំបានធូរស្បើយទុំថាព្រោះត្រង់ជួយគ្រប់ពេលមានអាសន្នជាជំនួយដល់ខ្ញុំរាល់ថ្ងៃខ្ញុំរត់ថ្ងៃខ្ញុំជាសរសើរព្រះនាមព្រះយេស៊ូខ្ញុំបានធូរស្បើយទុំថាព្រោះទ្រង់ជួយគ្រប់ពេលមានអាសន្នជាជំនួយដល់ខ្ញុំរត់ថ្ងៃខ្ញុំជាសរសើរព្រះនាមព្រះយេស៊ូខ្ញុំបានធូរស្បើយទុំថាព្រោះទ្រង់ជួយគ្រប់ពេលមានអាសន្នជាជំនួយដល់ខ្ញុំរត់ថ្ងៃ